ចាសសូមក្រុមនឹងជម្រាបសួរទ្រូតាសនិកជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់ព័ត៌មានកំសាឬអ៊ីញរបស់ទ្រូតាសនិកជនតេតងទៅនឹងពិធីការនេះរបស់ស្ថានីយ៍ទ្រូតាបាយ័នរួមជាមួយនឹងសិល្បករសិល្បករនីបានធ្វើការចែកអំណោយទៅដល់ក្មេងៗក្រីក្រនៅក្នុងអង្គការមួយនៅក្នុងប្រទេសកម្ពុជាដូច្នេះទាំងអស់នេះគឺមាននៅក្នុងកម្មវិធី E News ត្រូវតែស្នេហ៍ជនជាទីគោរពនឹងជាទីមេត្រីសម្រាប់ព័ត៌មាននៅក្នុងថ្ងៃនេះតេតងតនឹងសកម្មភាពរបស់សិល្បករសិល្បករនីក៏ដូចជាពិធីការពិធីការនីរបស់ស្ថានីយ៍ទូរទស្សន៍បាយ័នរួមជាមួយនឹងសប្បុរសជនផ្សេងៗជាច្រើនបានចូលរួមបរិច្ចាគនៅថវិកាដើម្បីទិញនៅសម្ភារៈសិក្សាជូនទៅដល់ក្មេងៗក្រីក្រដែលបានសិក្សានៅមូលនិធិអង្គការផ្កាយសមុទ្រកម្ពុជាដើម្បីលំអិតនៅព័ត៌មាននេះ សូមទទួលស្នើនៅសេចក្តីរាយការណ៍របស់នាងខ្ញុំអាណានៅក្នុងកម្មវិធីនេះដូចតទៅជម្រាបសួរទូរទស្សន៍នាងខ្ញុំជាទីគោរពនិងជាទីមេត្រីខណៈពេលនេះនាងខ្ញុំអាណាកំពុងតែស្ថិតនៅក្នុងពិធីចែកអំណោយរបស់អង្គការមូលនិធិផ្កាយសមុទ្រកម្ពុជាក្នុងកម្មវិធីចែកអំណោយនេះទូរទស្សន៍នាងខ្ញុំសប្បុរសជនដែលគាត់ចូលរួម បរិច្ចាគនៅសម្ភារៈសិក្សាក៏ដូចជាសិភៅនិងមានដូចជាម៉ាស់និងអកុលជាដើមចែកជូនទៅដល់ក្មេងៗដែលសិក្សានៅអង្គការផ្កាយសមុទ្រកម្ពុជានេះក្រុមនោះទូរទស្សន៍នាយកជននាងខ្ញុំក៏មានបទសម្ភាសជាមួយនឹងអ្នករៀបចំកម្មវិធីក៏ដូចជាសិល្បករសិល្បករនេះដែលចូលរួមនិងសិក្សានុសិស្សដែលគាត់បានផ្ដល់នូវចំណាប់អារម្មណ៍ជាមួយនឹងនាយិកានៃអង្គការផ្កាយសមុទ្រកម្ពុជាផងដែរដូច្នេះដើម្បីលម្អិត នៅព័ត៌មាននេះទូរទស្សន៍នាយកជនយើងទៅជួបជាមួយនឹងបទសម្ភាសន៍រវាងនាងខ្ញុំអាណាជាមួយនឹងពួកគាត់ដូចតទៅចា៎ជម្រាបសួរបងជាដំបូងបងជួយណែនាំឈ្មោះទូរទស្សន៍នាយកជននឹងដូចជាទូនាទីរបស់បងខ្ញុំឈ្មោះជួបវិជ្ជាខ្ញុំជាប្រធានអង្គការផ្កាយសមុទ្រកម្ពុជាយាយទៅខ្ញុំតំណាងឲ្យអង្គការផ្កាយសមុទ្រនឹងគឺមានមោទនភាពមែនទែនដែលបានក្រុមសិល្បករសិល្បករនេះមកពីខាងទូទស្សន៍បាយ័ននឹងចូលរួមធ្វើការងារសប្បុរស
្រអង្ការផ្កាយសមុទ្រអញ្ចឹងខ្ញុំសង្ឃឹមថាវាជាលើកទី1ហើយនឹងមានលើកទី2លើកទី3លើកទី4ទៀតហើយពេលដែលគាត់មកគាត់ក៏បានចាប់អារម្មណ៍លើការងាររបស់យើងហើយគាត់ក៏បានក្រៅពីសម្ភារៈសិក្សាហ្នឹងគាត់ក៏បានទិញកាតាបមួយចំនួនដើម្បីដាក់សម្ភារៈសិក្សារបស់សិស្សហ្នឹងសម្រាប់ពួកគាត់ទៅរៀនអូននៅក្នុងនោះសម្រាប់អង្គការផ្កាយសម្រុបរបស់យើងរហូតមកដល់នេះយើងបើកបានរយៈពេលប្រហែលឆ្នាំហើយហើយគោលបំណងនៃការបើកអង្គការផ្កាយសម្រុបកម្ពុជានេះតើគោលបំណងអ្វីអង្គការយើងចាប់ដើមបើកតាំងពីឆ្នាំ2006ហើយគោលបំណងរបស់យើងពេលបើកដំបូងហ្នឹងគឺយើងចាប់ដើមទៅកម្មវិធីអប់រំទេយើងបរៀនតអង់គ្លេសតិចតួចសម្រាប់កូនសិស្សអញ្ចឹងណាប៉ុន្តែក៏នៅបន្ទាប់ពីយើងបើកបរៀនភាសាអង់គ្លេសហើយយើងជឿថាគាត់ចេះតអង់គ្លេសចំណេះដឹងភាសាខ្មែរគាត់អត់ល្អក៏ពិបាកក្នុងការរកការងារធ្វើដែរដល់ពេលអញ្ចឹងយើងក៏បានពង្រីកពីភាសាអង់គ្លេសបន្ទាប់មកយើងបរៀនកម្មវិធីរបស់សាលារដ្ឋគឺកម្មវិធីពេញកម្មវិធីពេញសាលារដ្ឋដែលបន្ទាប់ពីនឹងទៅយើងបានបញ្ចូលភាសាអង់គ្លេសថ្នាក់កុំព្យូទ័រហើយនិងថ្នាក់បំណិនជីវិតព្រោះអីយើងជឿថាជំនាញអស់នេះគឺជួយគាត់ឲ្យគាត់ងាយស្រួលក្នុងការរកការងារធ្វើសម្រាប់ការជួយរបស់អង្គការថាតើយើងជួយទៅលើសិស្សទូទៅឬក៏ជួយទៅលើបងប្អូនដែលគាត់ជួបបញ្ហាលំបាកបងអាចជួយប្រាប់លម្អិតពីចំណុចនេះបន្តិចចា៎អញ្ចឹងបច្ចុប្បន្នយើងធ្វើការជាមួយនឹងក្មេង700នាក់ដែលមកពីជីវភាពនិយាយទៅខ្សត់ខ្សោយដែលឪពុកម្ដាយរបស់គាត់នឹងភាកច្រើនមកពីខេត្តមករកការងារធ្វើនៅភ្នំពេញអញ្ចឹងអញ្ចឹងកូនគាត់មកជាមួយឪពុកម្ដាយអញ្ចឹងក្មេងខ្លះគាត់បានចូលរៀនពីមុនមកនៅសាលារដ្ឋប៉ុន្តែគាត់ក៏ឈប់រៀនវិញដោយសារឪពុកម្ដាយគាត់រើមកភ្នំពេញហើយក្មេងមួយចំនួនក៏គាត់អត់ទាន់បានចូលរៀនដែរអញ
អញ្ចឹងអ្វីដែលយើងធ្វើការតាក់ទងនឹងកម្មវិធីអប់រំគឺយើងយកក្មេងដែលអាយុ8ដល់14ឆ្នាំដែលគាត់អត់ទាន់បានចូលរៀនហ្នឹងមករៀនក្នុងកម្មវិធីរបស់យើងហើយទៅនិយាយទៅសាលារបស់យើងគឺយើងបរៀនមួយឆ្នាំ2ថ្នាក់មួយឆ្នាំ2ថ្នាក់ហើយនៅពេលដែលអាយុត្រូវជាមួយនឹងថ្នាក់យើងបញ្ជូនគាត់ទៅរៀននៅសាលារដ្ឋវិញអញ្ចឹងវាដូចយើងអង្គការយើងក៏ដូចជាស្ពានចម្លងគាត់ឲ្យគាត់ចាប់ផ្ដើមហើយទៅបញ្ជូនគាត់ទៅរៀននៅសាលារដ្ឋវិញហើយយើងបន្តជួយគាត់រហូតដល់គាត់រៀនចប់មហាវិទ្យាល័យមានការងារធ្វើសំរុំឬមួយក៏គាត់រៀនជំនាញវិជ្ជាជីវៈអីមួយពេលដែលគាត់រៀនចប់គាត់ចេញធ្វើការមានដំណឹងអានោះគឺយើងឈប់គ្រប់គ្រងគាត់តើលើការជួយនេះតើអង្គការជួយ 100% តែម្ដងឬក៏យ៉ាងណានិយាយទៅអង្គការជួយលើសម្ភារៈសិក្សាទាំងអស់ជួយលើតាំងពីបិចសភៅខ្មៅដៃកតាបកង់សម្លៀកបំពាក់ហើយទៅយើងមានគ្រូពេទ្យមើលថែរក្សាសុខភាពរបស់គាត់នៅនេះផលិតផ្នែកតិចថ្មីយើងធ្វើការដៃគូជាមួយនឹងអង្គការផ្សេងផ្សេងហើយនៅពេលដែលគាត់ទៅរៀនសាលារដ្ឋហ្នឹងយើងជួយថ្លៃសម្ភារៈសិក្សាសម្ភារៈពាក់កតាបកង់អីអញ្ចឹងហើយចំពោះមហាវិទ្យាល័យគឺយើងថ្លៃមហាវិទ្យាល័យកុំព្យូទ័រហើយនឹងសម្ភារៈសិក្សាមួយចំនួននិយាយទៅឲ្យគាត់មានលទ្ធភាពដែលគាត់អាចផ្ដោតទៅលើការសិក្សាគាត់ផ្ដោតទៅលើការសិក្សាហើយនៅពេលដែលគាត់រៀនចប់គឺគាត់ដូចថាមានចំណេះដឹងគ្រប់គ្រាន់ដើម្បីចេញទៅធ្វើការបានចាបងចាហើយជាមួយគ្នានោះផងដែរតាក់ទងទៅនឹងប្អូនប្អូនដែលគាត់ចប់បរិញ្ញាបត្រទៅតើពីមុនមកធ្លាប់មានប្អូនប្អូនត្រឡប់មកជួយអង្គការយើងដែរឬទេយ៉ាងណាយើងមានសិស្សបច្ចុប្បន្នយើងមានសិស្សពី3នាក់ដែលគាត់រៀនចប់មហាវិទ្យាល័យគាត់បានចូលរួមជួយត្រឡប់មកវិញហើយគាត់បានពេលខ្លះគាត់មកដូចថានិយាយលើកទឹកចិត្តមិត្តភ័ក្តិរបស់គាត់ក្មេងៗជំនាន់ក្រោយហ្នឹងឲ្យគាត់ប្រឹងប្រែងរៀនសូត្រឬមួយក៏ចេញធ្វើការអញ្ចឹងបច្ចុប្បន្នអង្គការកំពុងតែមានសិស្ស18នាក់ដែលកំពុងរៀននៅមហាវិទ្យាល័យក្នុងឆ្នាំនេះហើយឆ្នាំក្រោយយើងមានសិស្សចំនួន35នាក់ទៀតដែលគាត់រៀនចប់ថ្នាក់ទី12ដែលគាត់នឹងចេញទៅបន្តការសិក្សានៅមហាវិទ្យាល័យដែរជាចុងក្រោយបងមានជាពាក្យបច្ច័យសម្រាប់សំណពោទៅដល់សប្បុរសជនក៏ដូចជាទស្សនិកជនដែលកំពុងតែទស្សនាអញ្ចឹងចុងក្រោយដើម្បីឲ្យអង្គការផ្កាយសមុទ្របន្តធ្វើការងារនឹងបានគឺយើងត្រូវការការជួយគ្រប់គ្រងពីទាំងអស់គ្នានៅក្នុងស្រុកយើងហ្នឹងអញ្ចឹងការជួយអាចជាសម្ភារៈសិក្សាអាចជាថវិកាអីផ្សេងផ្សេងអញ្ចឹងឈ្មោះអង្គការគឺអង្គការផ្កាយសមុទ្រដែលជាភាសាអង់គ្លេសហៅថា ISS Cambodiaអញ្ចឹងបើសិនជាចាប់អារម្មណ៍ក្នុងការជួយសូមតាក់ទងមកតាម Facebook ឈ្មោះ ISS Cambodia ឬមួយក៏លេខទូរស័ព្ទ012 977 981ចាអរគុណច្រើនបងចាជីដបងចង់ឲ្យបងណែនាំឈ្មោះជាផ្លូវការទៅទស្សនិកជនសិនឈ្មោះបងជាផ្លូវការបងម៉ែនអេងបាទហើយភរិយាបងសឹមសូលីកាហើយកូនស្រីបងនៅទីនេះបាទសូការភិរិយណិចបាទអរគុណបងឃើញថាបន្ទាប់ពីបងបានទស្សនកិច្ចទៅថ្នាក់រៀនក៏ដូចជាថ្នាក់របស់មេដាសិស្សដែលគាត់បានធ្វើការនៅទីនេះចំពោះបងផ្ទាល់យល់ឃើញយ៉ាងណាចំពោះអង្គការផ្កាយសមុទ្រដែលគាត់បានបើកបង្រៀននិងទទួលសិស្សដែលគាត់ជួបបញ្ហាលំបាកផ្សេងផ្សេងនៅទីនេះមែនតើទៅនេះជាសកម្មភាពមួយជ្រុងនៅតាមបណ្ដាអង្គការសមាគមមួយចំនួនធំដែលបានធ្វើការងារមនុស្សធម៌ដោយយើងបងប្អូនយើងបានដឹងហើយថាប្រទេសកម្ពុជារបស់យើងនេះការណែនាំអំពីចំនួនអង្គការសមាគមនោះគឺថារាប់ពាន់បាទកន្លះម៉ឺនដែលរៀបរដ្ឋាភិបាលលោកបានយកចិត្តទុកដាក់ណាស់ចំពោះបញ្ហានេះមានន័យថាម៉េចមានន័យថាវិស័យរដ្ឋនិងវិស័យឯកជនក៏ដូចជាការផ្តល់ឱកាសទៅដល់អង្គការសមាគមដើម្បីចូលរួមទាំងអស់គ្នាជាធ្លុងមួយដើម្បីអភិវឌ្ឍសុខទេរបស់យើងហើយថ្ងៃនេះនៅពេលដែលខ្ញុំបានមកដល់ផ្កាយសមុទ្រនេះផ្ទាល់ខ្ញុំបានស្ដាប់លោកស្រីជួបវិជ្ជការដែលលោកស្រីគឺជាអគ្គនាយិកាដឹកនាំនៅអង្គការផ្កាយសមុទ្រនេះខ្ញុំទទួលអារម្មណ៍សប្បាយរីករាយដោយសារអីក្រោមការដឹកនាំរបស់ស្ត្រីបាទមែនទេថាស្ត្រីបានបំពេញតួនាទីប្រកួតប្រជែងគ្នានៅក្នុងយុគសន្តិភាពនេះជាមួយនឹងបរិសដែរចូលរួមជួយជ្រោមជ្រែងស្ដារនិងអភិវឌ្ឍជាពិសេសទៅលើវិស័យធនធានមនុស្ស
ដែលនៅទីនេះគាត់ផ្ដោតសំខាន់ទៅលើការសិក្សាអប់រំទៅលើប្រព័ន្ធផ្នែកខួរក្បាលដែលខាងដើមនឹងខ្ញុំបានប្រាប់ពាក្យថាជាការស្ថាបនាសំណង់ទុនមួយដ៏សំខាន់សម្រាប់ប្រទេសកម្ពុជារបស់យើងហើយខ្ញុំក៏បានឃើញនៅទស្សនវិជ្ជាជារួមនៅទីនេះបរិវេណទាំងអស់នេះខ្ញុំក៏បាននឹករលឹកដែរថាប្រសិនបើគ្មានការចូលរួមពីបងប្អូនដែលជាសប្បុរសជនពីមហាជនមិនថាក្នុងប្រទេសនិងក្រៅប្រទេសទេប្រកាសជាមិនមានរូបភាពដល់ប្រណិតនេះកើតឡើងទេបាទជាការចូលរួមមួយល្អហើយវាបង្ហាញឲ្យឃើញអំពីអត្តសញ្ញាណអំពីព្រលឹងជាតិខ្មែរយើងពីព្រោះអីយើងបានឃើញថាមិនត្រឹមតែរឿងនេះទេសូម្បីតែរឿងវាក់សាំងដែលជារឿងសកលរឿងធំបំផុតសម្រាប់ពិភពលោកនេះយើងឃើញការចូលរួមរបស់ប្រជាជនខ្មែរជាមួយរដ្ឋាភិបាលអ្នកអុកញ៉ាលោកអុកញ៉ាមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធទាំងអស់បានចូលរួមបរិច្ចាគជាថវិកាផ្ទាល់ខ្លួនជាមួយនឹងរដ្ឋាភិបាលជាក់ស្ដែងដោយកងកម្លាំងប្រដាប់អាវុធមន្ត្រីរាជការលោកកាត់ប្រាក់ខែណាបាទទៅតាមអ្វីដែលជាសមានចិត្តរបស់លោកអ្នកអុកញ៉ាលោកអុកញ៉ាអ្នកមានរបស់យើងចូលរួមទៅតាមលទ្ធភាពជាមួយរដ្ឋាភិបាលក្នុងការធ្វើយ៉ាងណាផ្ដល់លទ្ធភាពបំពេញឲ្យបាននៅការបញ្ជាទិញវ៉ាក់សាំងដល់ចឹងហើយបានយុទ្ធសាស្ត្រវ៉ាក់សាំងរបស់សម្ដេចតេជោនយោបាយវ៉ាក់សាំងនេះយើងទទួលបានជោគជ័យណាស់ហើយនេះជាចំណែកមួយនៃការបង្ហាញឲ្យឃើញអំពីចំណងសាមគ្គីភាពបង្ហាញឲ្យឃើញអំពីអ្វីទៅដែលជាអត្តសញ្ញាណជាបលឹងខ្មែរគឺមហាក្រុមគ្រួសារខ្មែរមានសន្តានចិត្តជួយគ្នាបាទគ្រប់គ្រាគ្រប់កលៈទេសៈចឹងខ្ញុំរំភើបណាស់ហើយសូមអំពាវនាវបន្ថែមទៀតដែរថាអង្គការផ្កាយសមុទ្រនេះគាត់ពិតជាបានដំណើរការបានយ៉ាងរលូនល្អទៅតាមអ្វីដែលជាលក្ខន្តិកៈជាង10ឆ្នាំបាទ700 800អ្នកច្រើនណាស់អញ្ចឹងសូមបងប្អូនទាំងអស់ចូលរួមទាំងអស់គ្នាបន្តទៀតបាទទៅតាមលទ្ធភាពតាមសទ្ធារៀងរៀងខ្លួនបាទអរគុណបងបាទអរគុណអរគុណបាទសួស្តីបងចាជាដំបងសូមណែនាំឈ្មោះទទួលស្នេហជនសិនចាបាទខ្ញុំបាទឈ្មោះជុកសុភ័ក្រជាវិធីករប្រចាំនៅស្ថានីយ៍ទទួលបាយ័នបាទចានេះខ្ញុំផិនចាននិរតចាជាវិធីការនេះនៅស្ថានីយ៍ទទួលបាយ័នចាថ្ងៃនេះគឺពាក់ម៉ាស់ប្រហែលជាត្រូវណែនាំខ្លួនណាចាអរគុណបងសម្រាប់ក្នុងថ្ងៃនេះបងសម្រាប់ចំណាប់អារម្មណ៍ផ្ទាល់មានអារម្មណ៍យ៉ាងណាចំពោះការមកចែកអំណោយនៅក្នុងថ្ងៃនេះជាលើកដំបូងត្រូវឲ្យបងចាបាទជាលើកដំបូងសម្រាប់ខ្ញុំបាទព្រោះថាមានអារម្មណ៍សប្បាយរីករាយមែនទែនហើយយើងបានចូលរួមចំណែកខ្លះនៅក្នុងការជួយទៅដល់បងប្អូនដែលជាគ្រួសារដែលក្រីក្រដែលគាត់ខ្វះខាតនៅក្នុងការសិក្សាដូចជាសម្ភារៈសិក្សាអញ្ចឹងហើយជួនពេលដែលចំថ្ងៃដូចជាបើកវគ្គវិសនការបែបបងប្អូនទៅចូលរៀនវិញអញ្ចឹងយើងក៏បានត្រៀមនៅសម្ភារៈសិក្សាមួយចំនួនបាទជូនទៅដល់បងប្អូនតែបើតែមិនបានគ្រប់ប៉ុន្តែក៏បានមួយចំនួនជូនទៅដល់បងប្អូនដើម្បីបន្ធូរភាពលំបាករបស់បងប្អូនដែរព្រោះថាបងប្អូនគឺចង់រៀនសូត្រគឺដើម្បីទៅថ្ងៃអនាគតគ្នាចង់បានមានការងារល្អបាទបាទចាអរសម្រាប់ខ្ញុំពិតជាសប្បាយរីករាយមែនតើឃើញពួកគាត់មានស្នាមញញឹមចាបន្ទាប់ពីសម្រាប់ឲ្យរយៈពេលជាមួយឆ្នាំពីរឆ្នាំនេះអត់ចាចាឃើញថាពួកគាត់សប្បាយរីករាយមែនតើហើយសម្រាប់យើងខ្ញុំទាំងអស់គ្នាក៏មានអារម្មណ៍ថារំភើបហើយនេះក៏ជាលើកទី1សម្រាប់យើងខ្ញុំដូចគ្នាហើយខ្ញុំក៏ចង់ឃើញដល់បងប្អូនគាត់មានការចាសិក្សាឡើងវិញចាហើយសង្ឃឹមថាពួកគាត់នឹងខិតខំប្រឹងប្រែងរៀនសូត្រចាហើយអរគុណសម្រាប់អង្គការ IFF Cambodia ដែលបានស្វែងឯងចារស់ជំនួយពីបរទេសចាដើម្បីគ្រប់គងនៅអង្គការមួយនេះហើយក៏សង្ឃឹមថាសម្រាប់បងបងចាប្រជាពលរដ្ឋគាត់នឹងមើលឃើញចាហើយនឹងចូលរួមឧបត្ថម្ភខ្លះខ្លះជួយដល់អង្គការដើម្បីបន្តបណ្ដុះបណ្ដាលដល់បងប្អូនចំនួនក្រោយនេះបន្តទៀតចាប្រកាសនៅព្រោះថាតិចក្តីច្រើនក្តីក៏យើងចូលរួមចំណែកក្នុងការជួយទៅដល់កុមារកម្ពុជាឲ្យគ្នាទទួលបាននៅចំណេះដឹងពីព្រោះថាការអប់រំការផ្ដល់នៅចំណេះដឹងក្មេងៗចំនួនក្រោយគិតជាពិតជារឿងដ៏សំខាន់មួយពីព្រោះថាបើសិនជាយើងផ្ដល់នៅចំណេះដឹងជូនទៅដល់បងប្អូនដែលជាក្មេងៗចំនួនក្រោយគ្នាអាចមានឱកាសនៅក្នុងការធ្វើឲ្យសង្គមគ្រួសារកាន់តែមានការរីកចម្រើនសង្គមជាតិកាន់តែមានការរីកចម្រើនហើយចូលរួមចំណែកក្នុងការកសាងប្រទេសជាតិឲ្យកាន់តែមានការរីកចម្រើនហើយនឹងនៅលើឆាកអន្តរជាតិបន្ថែមទៀតបាទ
បងអាចប្រាប់ពីមូលហេតុដែលបងចាប់អារម្មណ៍មកចែកអំណោយនៅទីនេះណាព្រោះជាធម្មតាយើងឃើញថាមានអង្គការជាច្រើននៅក្នុងប្រទេសកម្ពុជាប៉ុន្តែសម្រាប់អង្គការផ្កាយសមុទ្រកម្ពុជានេះជាលើកដំបូងរបស់បងហើយមានគោលបំណងនៅក្នុងការចូលរួមចែកអំណោយទៅដល់បងៗជាបន្តទៀតលើកក្រោយទៀតដែរទីបាទនិយាយចំគឺចាប់អារម្មណ៍ជាច្រើនដងហើយសម្រាប់អង្គការជាច្រើនដែលមាននៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងបងគាត់ថាឃើញឱកាសលើកទី1ចាប់អារម្មណ៍ទៅលើអង្គការផ្កាយសមុទ្រដោយក្នុងនោះយើងឃើញថានៅលើ page អង្គការផ្កាយសមុទ្រគឺឃើញបងប្អូនខ្លះដែលគាត់មានការខ្វះខាតដូច្នេះហើយយើងក៏បានមូលមតិគ្នាដែលមានក្រុមការងារពីអគ្គយកឋានវិសុទ្ធនឹងទទួលបយ័នដែលជាវិធីការនីទាំងអស់ហ្នឹងក៏សហការគ្នាប្រមូលនៅថវិកាមួយចំនួនដែលយើងទិញជាសម្ភារៈសិក្សាជូនទៅដល់បងប្អូនឲ្យណាមួយគឺចង់ជួយទៅដល់បងប្អូនឲ្យបង្កើននៅស្នាមញញឹមបន្ថែមទៀតព្រោះថាបងប្អូននៅក្នុងក្រុមគ្រួសារមួយដែលគាត់មានភាពខ្វះខាតអញ្ចឹងប្រហែលជាគាត់ត្រូវការអ្វីខ្លះបន្ថែមទៀតដើម្បីផ្គត់ផ្គង់ទៅដល់ក្រុមគ្រួសាររបស់គាត់ព្រោះថាមួយទៀតអង្គការផ្កាយសមុទ្រក៏បានឧបត្ថម្ភទាំងសម្ភារៈសិក្សាក៏ដូចជាឧបត្ថម្ភសម្រាប់ថ្លៃការហូបចុកដល់ទៅ2ពេលបាទគឺសម្រាប់ពេលព្រឹកហើយនិងពេលថ្ងៃបាទហើយនឹងនោះសម្រាប់អង្គការផ្កាយសមុទ្រក៏ផ្ដល់ឱកាសសិក្សាទាំងផ្នែកភាសាខ្មែរភាសាអង់គ្លេសបំនិនជីវិតបាទក៏ដូចជាផ្នែកកីឡាបាទបាទជាសួរបងចាជាដបងមកជួយណែនាំឈ្មោះទទួលសនិកជនបន្តិចចាបងប្អូនប្រកាសជាស្គាល់សំឡេងពេលមុខពិបាករៀងស្គាល់ទៀតដោយសារយើងពាក់ម៉ាស់បាទនៅក្នុងសម័យកូវីដយើងត្រូវចូលរួមបាទច្បាស់ប៉ែនចម្រុងបាទថ្ងៃនេះក៏ជំរាបសួរដល់ទី1គឺពិធីការនេះដល់ស្រស់សុភាអរគុណទី2ជំរាបសួរបងប្អូនសនិកជនដែលកំពុងតែតាមដានទស្សនានៅការជជែកពិភាក្សារបស់យើងតិចទៀតនេះបាទបងបងសម្រាប់ចំណារអារម្មណ៍ផ្ទាល់នៅពេលដែលបានអញ្ជើញមកដល់អង្គការផ្កាយសមុទ្រកម្ពុជានេះមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលបានឃើញក្មេងៗដែលគាត់ទើបតែចូលសិក្សាថ្មីថ្មីនេះហើយជាពិសេសបានទស្សនៈកិច្ចតាមថ្នាក់ក៏ដូចជាពិសេសទៅដល់បន្ទប់របស់មេដាសិស្សដែលគាត់បានធ្វើការនៅទីនេះណាចា៎បាទអរគុណដំបងឡើយគឺអរគុណដល់ថ្នាក់ដឹកនាំដែលលោកបានប្រឹងប្រែងដោះស្រាយនៅបញ្ហាទុកលំបាករបស់ប្រជាពលរដ្ឋនៅក្នុងសម័យកូវីដនេះដែលអនុញ្ញាតឲ្យក្មេងៗបានត្រឡប់មកសិក្សាវិញទី2អរគុណដល់លោកជំទាវកិត្តិការលោកបានប្រម៉ែប្រមូលនៅទឹកចិត្តរបស់សិល្បករសិល្បករនេះផ្ដួយផ្ដើមជាការផ្ដល់ជាមួយនឹងសម្ភារៈសិក្សាជូនដល់បងប្អូនកុមារាកុមារីដែលគាត់ចង់គ្រឹបជក់នៅការសិក្សាគ្រឹបជក់នៅចំណេះដឹងដែលក្នុងនោះសម្រាប់ខ្ញុំផ្ទាល់គឺមោទនភាពមែនទែនហើយរំភើបណាស់ហើយក៏ជាអ្វីដែលខ្ញុំសប្បាយចិត្តដែរដែលឃើញបងប្អូនគាត់បានមករៀនគាត់បានមកសិក្សាហើយមួយទៀតនៅក្នុងអង្គការផ្កាយសមុទ្រផ្ទាល់ក៏គាត់បានរៀបចំបានល្អមានច្រើនកន្លែងមានទាំងការសិក្សាមានទាំងកីឡាភាសាបរទេសកុំព្យូទ័រលក្ខនឹងលក្ខហើយអ្វីដែលខ្ញុំសង្កេតឃើញមួយទៀតគឺគាត់បានបង្ហាញពីសកម្មភាពដែលល្អមួយគឺដំណោះស្រាយដំណោះស្រាយយ៉ាងម៉េចគឺមានន័យថាបងប្អូននឹងសិតមកពីតំបន់ផ្សេងផ្សេងគ្នាបាទមកពីកន្លែងផ្សេងផ្សេងគ្នាជីវភាពផ្សេងផ្សេងគ្នាមករួមធ្វើការកន្លែងនេះដើម្បីគាត់សិក្សាបានគឺគាត់ត្រូវតែជួយដល់ជីវភាពក្រុមគ្រួសាររបស់គាត់ប៉ុន្តែក្នុងនោះគាត់ខាងថ្លៃបានគឺគាត់អាចឲ្យបងប្អូនគឺត្រូវតែអាចមករៀនបានតាមរយៈការជួយដំណោះស្រាយជីវភាពក្រុមគ្រួសាររបស់គាត់បាទអញ្ចឹងឡើងទៅខាងលើនឹងនៅខាងក្រោមរំភើបអាសាទៅខាងលើរំភើបអាសាទៀតដោយសារតែមេដាឬក៏មេដានឹងគាត់អាចជួយជីវភាពគ្រួសារផងគាត់អាចមើលថែកូនកូនដោយផ្ទាល់ទៅទៀតបាទនេះគឺជាក្តីព្រួយបារម្ភរបស់មេដាបដាគ្រប់រូបហើយគឺជាទំនួលខុសត្រូវហើយនឹងជាអ្វីដែលមេដាបដាចង់បានមកដល់កន្លែងនេះខ្ញុំឃើញការចាត់ចែងរបស់គាត់ខ្ញុំពិតជារំភើបសប្បាយរីករាយជំនួសបងប្អូនមែនទែនបាទហើយក្នុងនោះផងដែរបងមានជាពាក្យបច្ចុប្បន្នសម្រាប់ផ្ដាំផ្ញើទៅដល់ទ្រូទស្សនិកជនជាពិសេសគឺសប្បុរសជនផ្សេងៗទៀតឲ្យគាត់ចូលរួមជួយទៅដល់អង្គការរបស់យើងណាបាទអរគុណតាមរយៈអង្គការផ្កាយសមុទ្របងប្អូនរបស់យើងដែលនៅគ្រប់ទិសទីនេះអាចនិយាយថាជុំជាមេក្រូមួយសម្រាប់ប្រកាសដល់បងប្អូនគ្រប់ទីកន្លែងបាទមែនទែនទៅខ្ញុំមើលឃើញថាកន្លែងនេះគឺជាថ្នាលបណ្ដោះនៅទំពាំងស្នងរុស្សីដើម្បីជាសសរទ្រូងនៃប្រទេសជាតិនៅសម័យក្រោយទៀតបាទមានតែបងប្អូនទេជាអ្នកទៅបន្តវេនដូច្នេះហើយសម្រាប់កន្លែងមួយដែលពោពេញទៅដោយមោទនភាពនឹងការបណ្ដោះបណ្ដានេះនៅត្រូវការទីមួយជំនួយពីបងប្អូនរបស់យើងដែលមានលទ្ធភាពបាទមិនថាតែសិល្បករសិល្បការនីឬក៏បងប្អូនដែលគាត់មាននៅថវិកាដែលអាចចូលរួមបានព្រោះកន្លែងនេះយើងមិនអាចបង្កើតឡើងដោយឯងឬក៏មិនមានការជួយជំរុញឬក៏មិនមានការសាមគ្គីទេកន្លែងណាមានការសាមគ្គីកន្លែងនោះពោពេញដោយកម្លាំងដូច្នេះហើយនៅតែសនុំពរដល់បងប្អូនប្រជាពលរដ្ឋគ្រប់ទីកន្លែងឬក៏អាជីវករមន្ត្រីរាជការឬក៏បងប្អូនគ្រប់ទីកន្លែងដែលចង់មកសហការគ្នា
បើសិនជាបងប្អូនណាមានគំនិតផ្ដោតជាគំនិតបងប្អូនណាមានជាថវិកាក៏យកថវិកាបងប្អូនណាមានសម្ភារៈសិក្សាឬក៏សម្ភារៈផ្សេងៗអាចជួយបានក៏អាចទៅបានតាមលទ្ធភាពនិងតាមសទ្ធាជាថ្លាជាអ្វីដែលខ្ញុំសនុំពោមានតែប៉ុណ្្នឹងទេបាទបាទសូមអរគុណកម្មវិធីបាទសូមជម្រាបសួរបងចា៎នេះខ្ញុំឈ្មោះច្រេះចរិយាចា៎រំភើបតែបានឃើញបងបងបានមកជួយឧបបឋមសម្ភារៈសិក្សាដល់ពួកខ្ញុំខ្ញុំពិតជាសប្បាយចិត្តជាខ្លាំងដែលបានបងបងពិធីការនេះពួកបយ័នបានចុះមកផ្ដល់នៅសម្ភារៈសិក្សាដល់ពួកខ្ញុំចាខ្ញុំនឹងខំរៀនដើម្បីអនាគតខ្លួនឯងនឹងធ្វើជាតំពាំងមួយដ៏រឹងមាំហើយធំឡើងខ្ញុំនឹងក្លាយជាដុកទ័រមួយខ្ញុំចង់ធ្វើជាគ្រូបង្រៀនព្រោះខ្ញុំចង់ធ្វើជាគ្រូបង្រៀនខ្ញុំចង់ចេះឲ្យបានច្រើនក្រោយចង់អរគុណអីទៅដល់ទស្សនិកជនក៏ដូចជាចង់ឲ្យពួកគាត់ចូលរួមឧបត្ថម្ភដល់អង្គការរបស់យើងបន្តទៀតអត់ចាខ្ញុំសូមអរគុណដល់បងប្អូនដែលបានមកជួយឧបត្ថម្ភនៅបបយន្តដែលមកជួយផ្ដល់នៅសម្ភារៈសិក្សាដល់អង្គការផ្កាយសមុទ្រកម្ពុជាហើយខ្ញុំសូមឲ្យបងប្អូនណាដែលមានចិត្តសម្រាប់ធัวជួយផ្ដល់នៅសម្ភារៈសិក្សាឬក៏ជួយជាថវិកាដល់អង្គការផ្កាយសមុទ្រពីព្រោះទីនេះជាកន្លែងដែលជួយកុមារក្រីក្រខ្វះខាតតាសនិកជនជាទីមេត្រីលោកអ្នកបានទស្សនារួចមកហើយនៅព័ត៌មានសិល្បៈកំសាន្តខណៈពេលនេះនាងខ្ញុំម៉ាណាសូមអរគុណនិងសូមគោរពលា